តើបងប្អូនទាំងអស់គ្នាទៅទស្សនាឆ្នេរកោពេលយប់ទាំងអស់គ្នាណាបងប្អូនចាពេលថ្ងៃនោះឡៃរវល់ធ្វើការអញ្ចឹងហើយបងស្រីគាត់ឃើញថាបេះស្ដែកបែបទេបានច្រើនដែរអញ្ចឹងណាចាអញ្ចឹងហើយគេថាជូនបងប្អូនទៅដើរលេងនេះគឺថាទៅឆ្នេរកោបងប្អូននិយាយទៅតាមដងផ្លូវគឺមានអំពូលភ្លើងប្រចាំងភ្លឺចិញ្ចាចតែម្ដងណាបងប្អូនផ្លូវក៏ស្រួលមានភ្លើងទៀតអែមប្រោយចាតែនេះមានតែនៅក្នុងខេត្តកែបឯណាចាបើនៅកពតវិញគឺថាអត់ទាន់មានគេដាក់ភ្លើងទេតាមផ្លូវនៅល្ងិតធម្មតាហើយនេះគឺថាយើងមកដល់ឆ្នេរបងប្អូនជិះមកតាមផ្លូវហ្នឹងគឺថាមនុស្សម្នាតាមដងផ្លូវអីបងប្អូនគាត់អង្គុយហូបអីជុំគ្នាអញ្ចឹងណាពួកអីនៅហ្នឹងគេធ្វើផ្លូវឲ្យគេធ្វើអាកន្លែងដែលយើងអាចចតម៉ូតូចតអីអង្គុយញ៉ាំអីបានអញ្ចឹងណាចាអញ្ចឹងក៏ស្រួលមួយយ៉ាងដែរបាច់ចាំមកដល់ឆ្នេរកន្លែងឆ្នេរមានខ្សាច់នេះក៏បានដែរក៏អាចញ៉ាំអីជុំគ្នាបានអញ្ចឹងមើលទឹកសមុទ្រអីចឹងទៅហើយនេះគឺមកដល់កន្លែងឆ្នេរកោលហ្នឹងឯងបងប្អូនគឺកន្លែងវងមូលហ្នឹងគឺឆ្នេរដែលមានកន្លែងមានខ្សាច់មានអីលេងទឹកនឹងឯងនិយាយទៅនៅនេះសាប៊ូដើមដូងដែរបងប្អូននៅឆ្នេរនេះមានដើមដូងស្អាតម្យ៉ាងឲ្យតែមានដើមដូងច្រើនមើលទៅតំណងតែម្ដងហើយនេះគឺថាដើរមើលបងប្អូនគាត់មកលេងអញ្ចឹងទៅបងប្អូនពួកអីនៅនេះខ្ញុំមកនឹងរៀងយប់ដែរអញ្ចឹងវារៀងស្ងាត់មនុស្សខ្លះណាព្រោះម៉ោង7 8ដែរហើយនេះកន្លែងខ្លងទ្វារគេនេះគឺខ្លងទ្វារសង្ក្រានឆ្នេរអង្កោលនឹងឯងបងប្អូននៅខាងនោះឆាកតន្ត្រីតែអត់មានឃើញតារាម្នាក់ទេពួកអីគេប្រហែលជាលេងតែពេលថ្ងៃក៏មិនដឹងចាព្រោះពេលខ្ញុំទៅយប់នោះគឺស្ងាត់ជ្រាបតែម្ដងចាខាងនោះគឺសមុទ្រស្ងាត់ជ្រាបអត់មានមនុស្សលេងទឹកសោះខ្ញុំថាគុំលេងទឹកតាចាហើយអ៊ំគាត់ដើរមកស្ដាប់ទឹករលកណាចាមានអីពេលយប់អញ្ចឹងស្ងាត់ដល់ស្ដាប់ទឹករលកបោកមកគឺថាកំសាន្តអារម្មណ៍មួយយ៉ាងដែរហើយខាងមិញហ្នឹងគឺសិតតែទូកសម្រាប់គេនេសាទទេនៅនេះក៏ស្រួលដែរទីចង់បងប្អូនដែរគាត់រកគ្រឿងសមុទ្រស្រស់ៗអាចមករកទូកគេផ្ទាល់បានអីដែរអញ្ចឹងណាពួកឲ្យឃើញកន្លែងទូកគេចតច្រើនเนาะចាតែយប់ស្ងាត់អីគឺថាលោកបក់មកច្រើនខ្លាំងដែរអញ្ចឹងណាហើយទឹកអត់សូវថ្លាទេឃើញអត់ថ្លាព្រោះឡើងរៀងល្អក់ដែរអញ្ចឹងណាកម្រងថាមកលេងទឹកតែអត់បានលេងទេព្រោះអីអត់មានអ្នកលេងផងអញ្ចឹងទៅអត់ដឹងលេងមិនម្នាក់ឯងពីរនាក់អីចឹងទៅក៏អត់បានលេងហើយដើរមើលអីតិចតួចឈរស្ដាប់ទឹកសមុទ្រនឹងឯងបងប្អូនរួចទៅក៏ធ្វើដំណើរទៅខាងផ្សារក្តាមវិញទេអត់បានលេងនៅនឹងទេបានមកមើលនឹងឯងស្ដាប់ភ្លេងលេងជាមួយនឹងអីគេទឹករលកកំសាន្តអារម្មណ៍ក៏មួយយ៉ាងហើយឥឡូវនេះគឺថាយើងបន្តដំណើរទៅខាងផ្សារក្តាមបងប្អូនចាឃើញនេះដៃផ្សារក្តាមទៅត្រួតមើលទិញរបស់ញ៉ាំអញ្ចឹងទៅពួកអីមកពីទេអត់ទាន់បានញ៉ាំអីទេហើយដឹងនៅផ្សារហ្នឹងមានអីលក់ខ្លះទេបងប្អូនហើយនេះគឺថាមកដល់កន្លែងមឹកដល់សែនធំនេះហេចូលតែមួយនេះទៅញ៉ាំមកភូមិក៏មិនអស់ដែរបងប្អូនចតឡានចតអីហើយយើងដើរចូលក្នុងផ្សារនេះគឺថាឲ្យទៅចូលក្នុងផ្សារមានអីទេក្រៅពីមឹកអាំងបកាអាំងត្រីអាំងនឹងឯងបងប្អូនខាងនេះគឺថាក្តាមនេះក្តាមថ្មបងប្អូនចាក្តាមនិយាយទៅថ្លៃជាងគេក្តាមហ៎នេះក៏យើងដើរជ្រែតិចទៅនិយាយទៅអត់សូវមានអ្នកលក់មែនទេដោយសារតែយប់ចឹងគេចាប់ផ្ដើមបិទតូបបដើហើយបើនិយាយពីផ្សារហ្នឹងគេបិទម៉ោងប៉ុន្មានក៏ខ្ញុំអត់ដឹងដែរខ្ញុំធ្លាប់តែទៅយប់ខ្ទង់ម៉ោង8ម៉ោង9អីហ្នឹងគឺគេអត់ទាន់បិទអស់ទេអញ្ចឹងប្រហែលជាម៉ោងមិន10អីដល់បានគេបិទហើយនេះគឺអីគេនេះបងប្អូនអាស្អីបំពងហើយខ្ទឹមក្រហមបំពងចាហូបមួយ oyster ហូបអីនោះហើយមិញហ្នឹងគឺថាបកាហ្នឹងបកាស្រស់គេយកមកពីសមុទ្រមានបកាភាគច្រើនបកាចិញ្ចឹមបកាមឹកចិញ្ចឹមអីចឹងណាបងប្អូននេះគឺថាមឹកអាំងមានអាពងមានអត់ពងចឹងទៅមកចក2 ពាន់ដាច់តែម្ដងហ
ហើយបងនេះក៏ដឹងទិញបានចកាទេដូចធំច្រើនដែរហើយនេះគឺបកា3គីឡូស្រស់ហើយឈ្នួលស្រស់ក៏ឡើងថ្លៃដែរណាបងប្អូនព្រោះអីគេអីឡើងថ្លៃសាំងអីឡើងថ្លៃអញ្ចឹងហើយសំបីតែបកាស្រស់អីហ្នឹងក៏ឡើងថ្លៃដែរពីមុនគេគិតតាមមកម៉ានឯ4000អីក៏អីផ្លេចបាត់អីបងប្អូនតែដឹងតែថាឡើងថ្លៃជាងមុនអញ្ចឹងណាហើយនេះគឺថាមកដល់មុខសាលាខេត្តកែបហើយនៅកន្លែងឆ្នេរនោះគឺមនុស្សច្រើនពេកអត់មានកន្លែងចតឡានអីចឹងទៅគឺមកនេះមកក៏តលាយហើយមើលក្មេងៗគាត់ជួលម៉ូតូជួលអីជិះចឹងណាចាហើយខ្ញុំនេះមិនក្មេងគេទេចាគឺថាបានឡើងកាចាស់ហើយក៏នៅតែជិះសុំក្មេងជិះអាហ្នឹងដែរចានេះនិយាយថាមានវិននេះគឺគាត់ដឹងអាម៉េចទេជិះក្បៀលអត់ចង់ជិះចង់តែជិះមកបុកច្រាំងឡើងទួលនឹងឯងបងប្អូនចាប់មិនឈ្នះតែម្ដងហើយទៅនេះគឺទិញអីហ្នឹងគឺយកមកហូបនៅនឹងឯងទិញបាយទិញមឹកហើយនឹងបកាស្រស់នឹងឯងហើយព្រលឺនេះគឺថាសុំប្រលីជិះម្ដងគេជិះបានជុំហើយនោះចាអត់ដឹងអីមែននេះដូចក្មេងណាតែមានអីមានចាស់ណាចាស់ក្មេងធម្មតាតាហើយខ្ញុំក៏ជិះ2 3ជុំទៅបងប្អូនហើយបើសบายដែរអញ្ចឹងណាព្រោះអីឃើញក្មេងៗគាត់ជិះដូចព្យុះអញ្ចឹងដល់ពេលខ្លួនឯងជិះវាអត់ចង់ទៅមុខសោះមានណាពេលហ្នឹងជិះទៅដូរគេគេថាប្រាប់ម្ចាស់គេថាម៉ូតូហ្នឹងអត់សូវទៅមុខទេអត់សូវលឿនគាត់ថាមានណាមកពីជិះអត់តេងប្រាំងវាហ្នឹងពេលចាប់ទៅវាជាប់ប្រាំងអញ្ចឹងសោះចាចឹងក្រោយវាឈប់ជីឈប់អីទៅគឺថាទៅហូបបាយនឹងឯងបងប្អូនហើយវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះផងដែរបាយបាយ